បច្ចុប្បន្ននេះមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរអំពីបញ្ហាតម្រងនោមដោយសារការទទួលទានស្រាបារីអាហារកែច្នៃគ្រប់ប្រភេទដូចជាមីប្រហិតគ្រឿងកំប៉ុងផ្អែមៗញ៉ាំទឹកមិនគ្រប់គ្រាន់ការទប់នោមយូរៗពេកគេងមិនគ្រប់គ្រាន់នៅពេលនោះហើយតម្រងនោមបានលេចចេញរោគសញ្ញាមួយចំនួនដូចជាចាប់ផ្ដើមនោមញឹកនោមសល់នោមអាក់ទីអតក់នោមឈឺតាមបង្ហួរនោមក្រពេញប្រូស្តាតចាប់ផ្ដើមរីកមានគ្រូក្នុងតម្រងនោមបញ្ហាទឹកនោមផ្អែមលើសសម្ពាធឈាមកម្លាំងចាប់ផ្ដើមខ្សោយក្អួតចង្អោរចុកទ្រូងឈឺចង្កេះចុករួចង្កេះស្រវាំងភ្នែកហើមដៃជើងស្ពឹកដៃស្ពឹកជើងស្បែកស្ងួតហើយឡើងកន្ទួលរមាស់និងបញ្ហាក្រពះពោះវៀនអាការៈទាំងអស់នេះបញ្ជាក់ថាតម្រងនោមរបស់បងប្អូនចាប់ផ្ដើមខូចដល់ដំណាក់កាលទី2បត់ទៅហើយបើមិនព្យាបាលឲ្យទាន់ពេលវេលានោះទេឈានដល់ដំណាក់កាលទី3បងប្អូននឹងឈានដល់ការលាងឈាមនិងប្ដូរក្រលៀនដែលចំណាយថវិការាប់ពាន់រាប់ម៉ឺនដុល្លារផងដែរតែកុំបារម្ភ Kidney Pro និង Pro Dio ជាឈុតញីឈ្មោលជួយដោះស្រាយបញ្ហាតម្រងនោមបាន100%ដែលផ្សំឡើងពីស្ដេចថ្នាំពូកែជាង30មុខបញ្ចូលគ្នាងាយស្រួលទទួលទានប្រើត្រឹមតែ3ថ្ងៃទៅមួយសប្តាហ៍នឹងដឹងពីប្រសិទ្ធភាពហើយក៏មានសាក្សីជាច្រើនដែលជាសះស្បើយថងដែរដើម្បីទទួលបានព័ត៌មានឲ្យកាន់តែច្បាស់ជាងនេះសូម chat ចូល page ឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទរបស់ក្រុមហ៊ុនផ្ទាល់ដែលមាន3ប្រព័ន្ធខាងក្រោមវីដេអូនេះសូមអរគុណ។